នាវាពីឃាតលំដាប់កំពូលរបស់អាមេរិកតម្លៃ 4.4 លានដុល្លារទើបតែដាក់ឲ្យប្រើប្រាស់សោះស្រាប់តែទើបតែដាក់ឲ្យប្រើប្រាស់ជាលើកដំបូងមិនទាន់បានប៉ុន្មានសប្តាហ៍ផងនាវាចម្បាំងដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបឈានមុខគេបំផុតនៅលើពិភពលោកដែលមានឈ្មោះថា USS Samval របស់កងទ័ពជើងទឹកអាមេរិកគៀងមិនដំណើរការនៅពេលដែលឆ្លងកាត់ព្រែកជីកដាណាម៉ាមេបញ្ជាការលោកឧត្តមសេនីយ៍រយ៉ានផារីបានឲ្យដឹងថាពេលវេលានៃការជួសជុលកំពុងតែត្រូវកំណត់ដោយក្រុមវិស្វករខណៈដែលនាវាពិឃាតដ៏ទំនើបនិងមានតម្លៃថ្លៃដ៏មហិមាមួយនេះគឺកំពុងតែស្ថិតនៅក្នុងអតីតមូលដ្ឋានកងទ័ពជើងទឹករ៉ូម៉ាន់នៅក្នុងប្រទេសដាណាម៉ាដើម្បីធ្វើការស្រាវជ្រាវរកមូលហេតុដែលបង្អាក់ឲ្យដំណើរការរបស់វាគួរបញ្ជាក់ផងដែរថាបញ្ហាខាងលើនេះគឺកើតឡើងនៅក្នុងកំឡុងពេលដែលនាវាចម្បាំង Samval គឺកំពុងធ្វើដំណើរឆ្ពោះទៅកាន់មូលដ្ឋានឈរជើងថ្មីរបស់ខ្លួននៅក្នុងទីក្រុង San Diego គឺដើម្បីចូលរួមនៅក្នុងអង្គភាពទី3នៃកងទ័ពជើងទឹកអាមេរិកដែលទទួលខុសត្រូវនៅក្នុងតំបន់ជុំវិញមហាសមុទ្រ Pacific ដែលត្រូវគេចាត់ទុកថាជានាវាពេជ្រឃាតដ៏ទំនើបបំផុតនៅលើពិភពលោកនិងត្រូវបានផលិតឡើងដោយការយកចិត្តទុកដាក់បំផុតលោកលោកស្រីប្រិយមិត្តទស្សនិកជនប្រសិនបើយើងក្រឡេកមកមើលចំពោះថវិកានៃការសាងសង់ជាជាងព្រំដែនរបស់ត្រាំគឺអន់ចិត្តយ៉ាងខ្លាំងកិច្ចដំណើរការនៃរដ្ឋមន្ត្រីការសហព័ន្ធគឺអាចដើរឡើងវិញប៉ុន្តែលោកដូណាល់ត្រាំកាលពីថ្ងៃទី12ខែកុម្ភៈហាក់បីដូចជាបង្កើនការគំរាមនិងការស្ទះសារជាថ្មីនៃរដ្ឋបាលសហព័ន្ធអាមេរិកដោយនិយាយថាលោកតូចចិត្តខ្លាំងណាស់ចំពោះកិច្ចព្រមព្រៀងមួយដែលបានសម្រេចរវាងពួកអ្នកចរចានៃគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យដោយមានការផ្ដល់ថវិកាតែ 1/4 នៃថវិកាដែលលោកបានទាមទារសម្រាប់ធ្វើការសាងសង់ជញ្ជាំងព្រំដែនជាមួយនឹងមិចសិចគឺមានការរាំងខ្ទប់ពីពួកអន្តរប្រវេសន៍លួចលាក់ចំពោះបញ្ហានេះគឺពុំបានដឹងថាហេតុអ្វីហើយលោកប្រធានាធិបតីអាមេរិកក៏បានតែដឹងថាលោកនឹងអាចស្វែងរកតាមរយៈច្រកផ្សេងៗដោយពុំចាំបាច់ឆ្លងកាត់សភាឬក៏មូលធនសម្រាប់ធ្វើការផ្គត់ផ្គង់និងកសាងជាជាងនោះកាលពីយប់ថ្ងៃទី11ខែកុម្ភៈលោកបានចរចាជាមួយនឹងគណៈបកទាំងពីរដើម្បីធ្វើការសម្រេចកិច្ចព្រមព្រៀងថវិកាជាគោលការណ៍មួយកិច្ចព្រមព្រៀងនេះដែលជាគម្រោងផ្ដល់នូវទឹកប្រាក់តែ 1.3 លានដុល្លារជាពិសេសសម្រាប់ធ្វើការកសាងរបាំងព្រំដែនថ្មីប្រវែងប្រមាណ90គីឡូម៉ែត្រនៅនឹងព្រំដែនជាមួយនឹងមិចសិចដែលតិចជាងនៃការទៀងទីរបស់ត្រាំទៅដល់ 76,000 លានដុល្លារគម្រោងច្បាប់នេះនឹងចេញកិច្ចព្រមព្រៀងនោះធ្វើការដាក់ជូនប្រសិទ្ធិចាប់ពីថ្ងៃទី13ខែកុម្ភៈទៅនៅសេតវិមានរបស់ត្រាំបាននិយាយថាលោកតូចចិត្តខ្លាំងចំពោះអ្វីដែលពួកអ្នកប្រជាធិបតេយ្យបានស្នើសុំចំពោះយើងតែមិនធ្វើទេខ្ញុំក៏អាចរកប្រាក់នេះបន្ថែមអំពីរឿងជញ្ជាំងព្រំដែននេះឲ្យដើរទៅមុខគឺយើងនឹងធ្វើការកសាងជញ្ជាំងដ៏ល្អនិងធំរឹងមាំមួយបាទសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅសម្រាប់លោកអ្នកដែលបានចំណាយពេលវេលាតាមដានទស្សនានៅព័ត៌មាននេះ